ស្ពៃក្តោបតូចសូមជម្រាបសួរនេះគឺជាទស្សនភាពទាំងស្រុងដែលខ្ញុំបាទចូលរួមទស្សនាសារមន្ទីរជាតិខ្មែរជាមួយនឹងមិត្តភ័ក្តិចាស់ហើយចឹងសូមអ្នកទាំងអស់គ្នារីករាយទស្សនាជាមួយនឹងរូបខ្ញុំទាំងអស់គ្នា ខ្ញុំសូមសម្ភាសគាត់មកសួស្តីបង ស្ដី បងមកម្នាក់ឯង ម្នាក់ឯង ខ្ញុំអត់ហត់សោះមកពីខ្ញុំមកពីខ្ញុំសប្បាយអញ្ចឹងអត់ហត់ហ្នឹងហើយទៀតក៏យអញសួស្តីបង បាទស្ដី បងមកពីណាដែរ មកពីពេញ អឺឲ្យបងដូចតារាមែន មិនតារាតាន់ធ្វើ ហើយឡើងសង្ហា រេតអត់មក រេតឲ្យអឺខ្ញុំរេតឲ្យ9លើ10កាត់តែខ្លួនបងដូចដូចពួក K-pop Hello សួស្តីសួស្តីបង អាហាឡើយសាសាគេនិយាយមិនអត់ទៅផ្សេងពីខ្ញុំ នៅក្នុងឡើងនៅក្នុងនឹងអសនៅក្រៅខ្មាស់ អូយបងមួយនេះស្អាតមែនសួស្តីបងអមនេះឯង មក3នាក់ ដូចអ្នកណាគេខ្លះនេះ you me and him អូយអ្នកទាំងអស់គ្នាអើយនេះសិតតែរូបព្រះកេសនេះព្រះកេសព្រះព្រះសិរៈព្រះសិរៈព្រះពុទ្ធនេះព្រះសិរៈព្រះលោកេស្វរៈនេះសិតនេះឆ្មាំងនេះអូយខ្ញុំមិនដឹងស្អីឆ្មាំងឈប់អូយអូយសួស្តីបងជួបបងឯងទៀតហើយបងឯង ស្ដី បងឯងដូចជនជាតិគេមែនមែនណាឡើងស្អាតអូយសារមន្ទីរជាតិនេះរូបព្រះនាងអីគេទេខ្ញុំមិនស្គាល់ទេអូយមើលទាំងអស់គ្នាទេពស្រីព្រះបាទជ័យវរ្ម័នទី7អូយជួបគាត់ទៀតហើយមាននិស្ស័យមើលចាំសុំលេខទូរស័ព្ទគាត់មួយសិនម្រេចក្បាលបាញ់អូយស្បូររូបព្រះបដិមារូបព្រះសិអាមេត្រីអូនេះព្រះពុទ្ធ5អង្គព្រះពុទ្ធ5អង្គព្រះចិនស្រីព្រះពុទ្ធសមាធិអូមិនផងព្រះពុទ្ធសមាធិអឺមិនស្គាល់ព្រះពុទ្ធអូអូយស្អាតស្អាត